រៀបការទៅបានមួយខែត្រូវរថយន្តបុកស្លាប់ទាំងពីរនាក់នៅយប់ថ្ងៃបុណ្យគ្រីស្មាស់គូស្នេហ៍វ័យក្មេងមួយគូទៅរៀបការបានមួយខែជាអក្សរត្រូវបានជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់ទាំងពីរនាក់នៅលើផ្លូវជាតិលេខ9ក្នុងភូមិសំរោងឃុំសំណាងស្រុកថ្លាបរិវ័តខេត្តស្ទឹងត្រែងនៅយប់ថ្ងៃបុណ្យគ្រីស្មាស់ទី23ខែធ្នូឆ្នាំ2022បើតាមប្រភពព័ត៌មានបានឲ្យដឹងថា មុនពេលកាត់ហេតុជនរងគ្រោះបានមកទិញសម្លៀកបំពាក់ពីផ្សារសាមគ្គីស្ទឹងត្រែងដើម្បីទុកសម្រាប់ស្លៀកពាក់ក្នុងថ្ងៃមង្គលការប្អូនហើយពេលទិញសម្លៀកបំពាក់រួចក៏នាំគ្នាត្រឡប់ទៅផ្ទះរបស់ខ្លួនវិញស្ថិតនៅភូមិស្រឡៅឃុំអន្លង់ជ័យស្រុកថ្លាបរិវ័តតែជាអក្សរពេលទៅដល់ពាក់កណ្ដាលផ្លូវក៏ត្រូវរថយន្តបុកបណ្ដាឲ្យស្លាប់ទាំងពីរនាក់តែម្ដងសមត្ថកិច្ចបានឲ្យដឹងទៀតថា ជនរងគ្រោះទាំងពីរនាក់មានប្តីឈ្មោះរោសវ៉ាន់អាយុ29ឆ្នាំរីឯប្រពន្ធឈ្មោះផារចនាអាយុ15ឆ្នាំសមត្ថកិច្ចបានឲ្យដឹងទៀតថាករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះជនរងគ្រោះជីវ៉ារថយន្តមួយគ្រឿងក្នុងទិសដៅស្របទិសគ្នាក៏វ៉ាអឺជាមួយរថយន្តធុនធំមួយគ្រឿងទៀតដែលមកចំពីមុខបរិជាប្តីជាន់ហ្វ្រាំងក៏បណ្ដាឲ្យម៉ូតូដួលម៉ូតូខ្ទាតចូលក្រោមកង់រថយន្តកាន់ស្លាប់ទាំងពីរនាក់នៅនឹងកន្